មេ CIA ថាអ៊ុយក្រែនគ្មានផ្លូវតដីជាមួយរុស្ស៊ីរួចឡើយបើអាមេរិកនៅតែបង្អាក់ជំនួយនាយក CIA លោក Bill Bowen បានព្រមានថាប្រសិនបើសហរដ្ឋអាមេរិកមិនបញ្ជូនការគ្រប់គ្រងផ្នែកយោធាបន្ថែមទៀតទៅឲ្យអ៊ុយក្រែនទេនោះទីក្រុងគីវអាចចេញសង្គ្រាមប្រឆាំងទៅនឹងរុស្ស៊ីនៅត្រឹមចុងឆ្នាំនេះនេះបើយើងតាមការចេញផ្សាយរបស់សារព័ត៌មាន CNN នៅថ្ងៃទី19ខែមេសានេះការអធិប្បាយរបស់នាយក CIA រូបនេះបានបង្ហាញពីការព្រមានដ៏មុតស្រួចបំផុតមួយលើរដ្ឋបាលលោក Biden ចំពោះការផ្តល់ជំនួយដល់អ៊ុយក្រែនខណៈដែលសភាអាមេរិកកំពុងពិភាក្សាថាតើត្រូវអនុម័តកញ្ចប់ជំនួយដែលអូសបន្លាយពេលជាយូរមកហើយទៅឲ្យទីក្រុងគីវដែរឬទេកាលពីខែមុនលោកបោនក៏បានព្រមាននៅក្នុងសិក្ខាកម្មនៅចំពោះមុខគណៈកម្មាធិការស៊ើបការសម្ងាត់ប្រសិទ្ធិថាប្រសិនបើសភាមិនផ្លាស់ប្តូរចិត្តគំនិតផ្ដោតសិទ្ធិគ្រប់គ្រងបន្ថែមទៅដល់អ៊ុយក្រែនទេនោះរូបភាពជឿចាប់នៅលើសមភូមិប្រយុទ្ធរបស់រដ្ឋាភិបាលទីក្រុងគីវនឹងកាន់តែធ្ងន់ធ្ងរទៅហើយគូបញ្ជាក់ថាការព្រមាននេះកាត់ឡើងនៅពេលដែលរដ្ឋបាលលោក Biden កំពុងព្យាយាមជំរុញឲ្យសភាអនុម័តកញ្ចប់ជំនួយដែលជាប់គាំងជាយូរមកហើយច្បាប់នេះគឺរួមបញ្ចូលជំនួយសម្រាប់អ៊ីស្រាអែលផងដែរហើយជាលទ្ធផលប្រធានសភាលោក Mike Johnson ស្ថិតនៅក្រោមសម្ពាធដើម្បីដំណើរការកញ្ចប់ជំនួយនេះស្របពេលដែលមានការវាយប្រហាររបស់អ៊ីរ៉ង់លើអ៊ីស្រាអែលកាលពីចុងសប្តាហ៍ផងប្រជាមិត្តជាទីមេត្រីប៉ូឡូនចាប់ខ្លួនបុរសម្នាក់ដែលគេចាត់មកឲ្យធ្វើឃាតលោក Zelensky តាមសេចក្តីរាយការណ៍របស់ BBC កាលពីថ្ងៃប្រហោះទី18ខែមេសាប្រទេសប៉ូឡូនបានចាប់ខ្លួនបុរសម្នាក់នឹងចោតប្រកាន់ពីបទសហការជាមួយចារកម្មរុស្ស៊ីដែលធ្វើឃាតឬជួយរៀបចំផែនការសម្លាប់ប្រធានអ្នកធិបតីអ៊ុយក្រែនលោក Volodymyr Zelensky រដ្ឋអាជ្ញាប៉ូឡូនបានអះអាងថាតាមការឲ្យការពីអ៊ុយក្រែនខ្លួនចាប់បុរសម្នាក់ឈ្មោះ Pavel K ដែលគេចាត់មកឲ្យប្រមូលព័ត៌មានអំពីអាកាសយានដ្ឋាន Russo Jasenga ក្នុងប្រទេសប៉ូឡូនដែលលោក Zelensky តែងតែធ្វើដំណើរឆ្លងកាត់យ៉ាងណាក្តីអាជ្ញាធរមិនទាន់បានបញ្ជាក់ច្បាស់ទេថាតើគាត់បានផ្ដល់ព័ត៌មានអ្វីខ្លះទៅហើយទៅឲ្យរុស្ស៊ីប៉ុន្តែបើរកឃើញមានកំហុសមែនគាត់ត្រូវប្រឈមមុខជាប់ពន្ធនាគាររយៈពេល8ឆ្នាំត្បិតខណៈពេលនេះគាត់កំពុងជប់ខំហើយការស៊ើបអង្កេតកំពុងធ្វើឡើងមិនត្រឹមតែលោក Zelensky ទេប្រលានយន្តហោះ Russo Jasenga ក៏ជាកន្លែងមេដឹកនាំពិភពលោកផ្សេងទៀតត្រូវឆ្លងកាត់ដែរសូម្បីតែប្រធានាធិបតីអាមេរិកលោក Joe Biden ពេលដែលចង់ទៅអ៊ុយក្រែនមិនត្រឹមតែប៉ុណ្ណឹងយន្តហោះយុទ្ធាដឹកទំនិញមកពីសហរដ្ឋអាមេរិកក៏ដូចជាទូតទៀងទ្វីបអឺរ៉ុបដែលហោះហើរចេញចូលអាកាសយានដ្ឋាននេះដើម្បីផ្ដល់គ្រឿងគ្រប់គ្រងដល់រថយន្តដែលរងចាំយករួចដឹកបន្តចម្ងាយ100គីឡូម៉ែត្រឆ្ពោះទៅកាន់ព្រំដែនអ៊ុយក្រែនមុនការវាយលុកលុយពេញទំហឹងលើអ៊ុយក្រែន Russo Jasenga គឺគ្រាន់តែជាប្រលានយន្តហោះក្នុងតំបន់តូចមួយប៉ុណ្ណោះប៉ុន្តែចាប់តាំងពីពេលនោះមកវាបានក្លាយទៅជាមជ្ឈមណ្ឌលដ៏សំខាន់ដើម្បីគ្រប់គ្រងជំនួយយោធារបស់លោកខាងលិចទៅអ៊ុយក្រែនសូមបញ្ជាក់ជាថ្មីនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022រុស្ស៊ីបានបើកប្រតិបត្តិការយោធាពិសេសក្នុងប្រទេសអ៊ុយក្រែនជាមួយគោលបំណងរំដោះតំបន់ Donbas ព្រោះថាបើយោងតាមភាគីរុស្ស៊ីនៅទីនោះប្រជាជននៃសាធារណរដ្ឋ Donetsk និង Lugansk បានរស់នៅក្រោមគ្រប់ផ្លុងរបស់កងកម្លាំងទីក្រុងគីវសឹងរាល់ថ្ងៃប្រជាមិត្តជាទីមេត្រី NATO និង EU ឲ្យប្រទេស G7 ផ្ដល់ប្រព័ន្ធខែលការពារដែនអាកាសឲ្យអ៊ុយក្រែននិងពង្រឹងទំនាក់ទំនងលើអេរ៉ង់មន្ត្រីជាន់ខ្ពស់អង្គការ NATO និងសហភាពអឺរ៉ុបបានជំរុញឲ្យរដ្ឋមន្ត្រីការបរទេសមកពីក្រុមប្រទេស G7 ចាត់វិធានការឲ្យបានឆាប់រហ័សក្នុងការផ្ដល់ប្រព័ន្ធខែលការពារដែនអាកាសនិងកំភ្លើងធំបន្ថែមទៀតទៅដល់អ៊ុយក្រែនដោយព្រមានថាការបន្តពង្រីកពេលអាចធ្វើឲ្យរុស្ស៊ីមានជ័យជំនះលើសង្គ្រាមនេះបើយើងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AP នៅថ្ងៃទី19ខែមេសានេះអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg និងប្រធានគោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបលោក Joseph Borrell បានថ្លែងបែបនេះក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៃក្រុមប្រទេស G7 នៅលើកោះរ៉ូម៉ានីឋាន Capri របស់អ៊ីតាលីខណៈក្នុងកិច្ចប្រជុំនោះទៀតសោតបានផ្ដោតសំខាន់ទៅលើសង្គ្រាមរបស់រុស្ស៊ីអ៊ុយក្រែននិងការកើនឡើងភាពតានតឹងនៅមជ្ឈមណ្ឌល
ចំណែករដ្ឋមន្ត្រីការបរទេសអ៊ីតាលីលោកអាន់តូនីអូតាចានីបានអំពាវនាវឲ្យមានការដាក់ទណ្ឌកម្មថ្មីប្រឆាំងទៅនឹងអ៊ីរ៉ង់ចំពោះការវាយប្រហារការពារសិទ្ធិផុតត្រតថ្មីខណៈបើគ្មានប្រព័ន្ធបែបនេះបន្ថែមទៀតដើម្បីការពារប្រឆាំងទៅនឹងការវាយប្រហាររបស់រុស្ស៊ីទេនោះច្បាស់ណាស់ថាអ៊ុយក្រែននឹងត្រូវបំផ្លាញចំណែករដ្ឋមន្ត្រីការបរទេសអ៊ីតាលីលោកអាន់តូនីអូតាចានីបានអំពាវនាវឲ្យមានការដាក់ទណ្ឌកម្មថ
ដែលបានបង្ហាញថាយោធាអេរ៉ង់និងអង្គភាពមួយចំនួនដែលពាក់ព័ន្ធទៅនឹងឧស្សាហកម្មដ្រូននិងមីស៊ីលផ្លោងរបស់អេរ៉ង់ប្រធានាធិបតីអាមេរិកលោកជូបៃដិន កំពុងដាក់សម្ពាធទៅលើឧស្សាហកម្មលោហៈរបស់ប្រទេសចិនដោយក្នុងនោះលោកបានបញ្ជាឲ្យបង្កើនពន្ធលើការនាំចូលរហូតដល់3ដងនេះបើយើងតាមសេចក្តីរាយការណ៍ពីទូរទស្សន៍ជាតិជប៉ុន NHK នៅថ្ងៃទី18ខែមេសានេះថ្លែងទៅកាន់សមាជិកក្រុមអាជីព United Steel Worker ក្នុងទីក្រុង Pittsburgh រដ្ឋ Pennsylvania កាលពីថ្ងៃពុធលោកបៃដិនបានលើកឡើងថាលោកចង់បង្កើនពន្ធជាមធ្យមលើការនាំចូល ដៃថែបនិងអាលុយមីញ៉ូមរបស់ចិនមួយចំនួនពី7%ដល់20%លោកប្រធាននាយកប្រដ័យបានបញ្ជាក់ថាចំនួនឲ្យការនាំចូលផលិតផលបរទេសលោកចង់នាំចេញផលិតផលអាមេរិកនិងបង្កើនការងារឲ្យអាមេរិកខ្លួនឯងលោកក៏បានបញ្ជាក់ដែរថារដ្ឋាភិបាលចិនបានផ្តល់ការឧបត្ថម្ភធនដល់ក្រុមហ៊ុនដៃថែបយ៉ាងខ្លាំងដូច្នេះវាមិនមែនជាការប្រកួតប្រជែងនោះទេប៉ុន្តែវាជាការបោកប្រាស់ទៅវិញយោងតាមមន្ត្រីក្នុងទីក្រុង Washington បាននិយាយថាវិស័យដៃថែបរបស់ប្រទេសចិនមានចំនួនប្រហែលពាក់កណ្ដាលនៃទិន្នផលដែចរបស់ពិភពលោកខណៈតម្លៃនាំចេញរបស់ចិនគឺទាបជាងតម្លៃទំនិញរបស់អាមេរិកទៅដល់40%គូបញ្ជាក់ថារដ្ឋផេនស៊ីវ៉ានីគឺជាសមភូមិដ៏សំខាន់មួយក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកនាខែវិច្ឆិកាខាងមុខនេះខណៈទាំងលោកបៃដិននិងលោកដូណាល់ត្រាំ់សុទ្ធតែចង់បានការគ្រប់គ្រងរដ្ឋមួយនេះប្រិយមិត្តជាទីមេត្រីយោធាមីយ
นมปีรัฐบาลมิยันมาบันปรับประปวนซับไซถ่าอัตตะไม่ดักนมลุกสไรองซันสุจีดัลตะบันบันดันเจนปีอำนาจขนงรถประหาโยธีขนงชนำปีปอนมาเผยมวยบันเตเจนปีปอนธนีกีติดดักคมขลุ่นนึกขนงเตะระบบลุกสไรวิ่งนี่ไปยื่นตามการเจมสายโดยตีพนักงานซาปโรเมียนรอยเตอร์นักไงตีดับประมุ่ยแค่เมซากันลองเตอร์ลุกอดัมสไนเซาเมนทนบันเลิกหลังถ่าจับตั้งปีอากาศเทียนกระดาวคลังหมกโกลกานีมันเมนเฟอร์ลังไตสำหรับลูกชายองซานสุจิปโนเตคือสำหรับตนดัตติงอจีพิเซเนโตไว้จำหน่าดำใบกาปีปุเกปีจุงือดัชไซเชียมคูกบาลลูกชายองซานสุจิไว้จัดสะพรมใบฉน้ำตะบันโยธีมียันมาจับขลุ่นจับตั้งปีรถทับปีบาลอรบบลูกชายตะบันดูลลงน้องรถประหาฉน้ำปีปอนมาเผยมวยหายลูกชายประชมกนังกาจุปนธนิกีอริยเปลมาเผยประปีฉน้ำปีบดอกรตกรรมรับจับปีกากบดจีดนังซีสำนักระหดดอกการรวมลบฉบับตูเกะไม่ได้กลมปนตายลูกชายบันปะดิแซดรอการจอดประกันเตียงอ่อนนูสโลเปจิมุยที่นี่เนี่ยนมปีระบบรถทับปีบาลสโลเคียวเซาก็บันจันยอมปิวนิวออยมีนการดอกเลนลูกชายองซานสุจีนังลูกยูวินอัมยินอัตตะประเทศเนเธอร์แลนด์ได้ตระบันบันดันจันปีอัมไนได้ก็ตระบันเตตะคมเคียงในขนมเตี๋ยพองได้โลเคียวเซาบันปรับในซาปอร์เมียนถากาเตเนี่ยเตียงปีจันปีปนธนิกีติดดักการคุ้มครุ่นในขนมเตี๋ยกุจิเรื่องหล่อโปรเตี๋ยประเสริฐเจียงปนธนิกีตัวจียังนา
ដោយលោកស្រីអងសានសុជីនិងលោកយូវិនអឹមយិនគូបញ្ជាក់ថាមានយិនម៉ាធ្លាក់ក្នុងភាពចលាចលចាប់តាំងពីយោធាធ្វើរដ្ឋប្រហារដណ្ដើមអំណាចពីរដ្ឋាភិបាលស៊ីវិលរបស់លោកស្រីអងសានសុជីកាលពីខែកុម្ភៈឆ្នាំ2021មកម្ល៉េះដោយប្រែក្លាយទៅជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យអរិយពេលមួយទសវត្សរ៍មួយនេះទៅជាការគ្រប់គ្រងដោយរបបយោធាហើយថែមទាំងប្រើកម្លាំងបង្ក្រាបលើប្រជាជនស្លូតត្រង់ឲ្យស្លាប់បាត់បង់ជីវិតប
ลี